الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم يا أيها النبي إنا أحللنا لك أزواجك اللاتي أتيت أجورهن وما ملكت يمينك مما أفاء الله عليك وبنات عمك وبنات عماتك وبنات خالك وبنات خالاتك اللاتي هاجرن معك وامرأة مؤمنة إن وهبت نفسها للنبي إن أراد النبي أن يستنكحها خالصة لك من دون المؤمنين قد علمنا ما فرضنا عليهم في أزواجهم وما ملكت أيمانهم لكي لا يكون عليك حرج وكان الله غفورا رحيما جيطا تفسير قرآن السنخائب نكنون سورة الأحزاب نكنون ayat ha sab Allah subhanahu wa ta'ala prab tha ya ayyuhan nabi inna ahlalna laka azwajaka allati ataita ujurahun mini tha ao nabi pat prakar nah jeung ban ananyat ai neak neu phariya teng lai robas neak dal neak ban riepka chmuoy puok nieng dal pdal mahar dal pdal isikawan dal puok nieng وما ملكت يمينك مما أفاء الله عليك حين ستري جتي سكا تنلاي ني نأ تنلاي دا الله سبحانه وتعالى بان دال دال نأ كراو بير دال نأ تتو جي جمنا نكناو سمارو كوم ميني تا جلي سك جي ستري ដែលចាប់បាននៅក្នុងសមរភូមិនោះក៏អល្លោះសុផានុតាឡាអនុញ្ញាតឲ្យនប៊ីវបណាតិអាំមិកអល្លោះសឡាមជាប្រាប់ថាអល្លោះអនុញ្ញាតឲ្យនប៊ីដែរក្នុងការរៀបអពាហ៍ពាហ៍ជាមួយនឹងកូនស្រីរបស់មីខាងឪពុកវបណាតិអាំម៉ាតិកហើយការរៀបអពាហ៍ពាហ៍ជាមួយនឹងកូនស្រីរបស់មីខាងឪពុកوبنات خالك وبنات خالاتك هذه كنيدا على صلاة نيار أين أداك مكاريب أبي بي جموين كونسري ربا بو من إتها بو دا جي بوف أون مداي ربانة كونسري مي دا جي بوف أون مداي ربانة ហើយនៅកូនស្រីរបស់មីដែលជាបងប្អូនម្ដាយរបស់អ្នកអល្លាទីហាជរណមាក់ដែលបានហិច្រោះជាមួយអ្នកវមរអតមូមីនាតអ៊ីនវហបតណាហ្វសាហាលីនប៊ីអ៊ីនអរ៉ាដានប៊ីយអៃយស្តង់គីហាហាអល្លោះសុលាអនុញ្ញាតឲ្យអ្នកដែរស្ត្រីដែលមានជំនឿកាលណាគាត់ប្រកល់ខ្លួនដើម្បីរៀបការជាមួយអ្នកក្នុងការរៀបអពាហ៍ពាហ៍ជាមួយនាងដែលគ្មានអិសិកវិនប្រសិនបើនប៊ីចង់រៀបការជាមួយគាត់ខលីសាតានដែលកមិនឌូនីមូមីនីនច្បាប់នេះគឺសម្រាប់តែអ្នកទេមិនសម្រាប់អ្នកដែលមានអ៊ីម៉ានទាំងឡាយនោះទេចានៅក្នុងដើមអាយត់នេះអល់ឡោះសូឡាបានអំពាវនាវទៅកាន់នប៊ីយើងមហាម៉ាសសាឡាមហើយនប៊ីយើងដោយប្រើពីអនប៊ីមានន័យថាអោនប៊ីអល់ឡោះសូឡាអត់ហៅឈ្មោះទេត្រង់កន្លែងនេះគេបញ្ជាក់ពីឋានៈដ៏គង់គួររបស់នប៊ីសល្លាឡោះអាឡៃសាឡាមដែលអល់ឡោះសូឡាហៅរសោផ្សេងផ្សេងទៀតយ៉ាមូសាយ៉ានូហអល់ឡោះសូឡាហៅដោយប្រើឈ្មោះចំណែកនប៊ីមហាម៉ាសសាឡាមអល់ឡោះសូឡាហៅដោយប្រើពាក្យថាអនប៊ីអត់ប្រើឈ្មោះទេអញ្ចឹងកន្លែងនេះគេបញ្ជាក់ពីលក្ខណៈពិសេសរបស់នប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃសាឡាមហើយបន្តមកអល់ឡោះសាឡាមបានជាប្រាប់អល់ឡោះអនុញ្ញាតឲ្យនប៊ីយើងក្នុងការរៀបអពាហ៍ពាហ៍ជាមួយស្ត្រី
tiếng lại đào phật đào ấy xích hoàn phật đào mahar đào prakang sala trầm trầy bên đây thao sát trầy đào bị những ba điệp cả đào phật đào ấy xích hoàn trầm trầy ala sula an nhạt bên đây thao chi sát trầy đào halal smarab nabi nó cả rùm rùm mùi kia hai điều kia đây sát trầy đào chi tiết sốc đào chi chơi sực trầy ban chấp ban này khăn ông สมรภูมิก็ត្រូវបានអនុញ្ញាតឲ្យនបីដែរទីឃើញថាស្ត្រីជាទេសកកាលណាចាប់បានហើយអ្នកដឹកនាំបាយឆាយកាលណានេះគឺបរិស្លាមគាត់អាចនៅជាមួយដោយមិនសម្រាប់រៀបអាពាហ៍ពិពាហ៍ទេហើយសម្រាប់នបីអល់ឡោះស៊ុលឡាអនុញ្ញាតឲ្យនបីដែរចំពោះស្ត្រីជាទេសកកាលជាឆ្លៃសឹកដែលចាប់បានពី សមរភូមិដែលចាប់បានពីសមរភូមិនៃអ្នកដែលអល់ឡោះស៊ុលឡាបានផ្ដល់ជាជ័យផនសម្រាប់នប៊ីហើយនឹងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានហ៊ូវតាឡាហើយក្រៅមកអល់ឡោះស៊ុលឡាបានជាប្រាប់ថាអល់ឡោះអនុញ្ញាតឲ្យដែរក្នុងការរៀបអាពាហ៍ពិពាហ៍ជាមួយនឹងកូនស្រីរបស់មីខាងឪពុកមានន័យថាកូនស្រីរបស់បងប្រុសឪពុករបស់អ្នកដូចគ្នាដែរកូនស្រីរបស់បងរបស់មីង ដែលជាបងប្អូនស្រីរបស់ឪពុករបស់អ្នកហើយនឹងកូនស្រីរបស់មីខាងម្តាយកូនស្រីរបស់មីខាងម្តាយរបស់អ្នកហើយនឹងកូនស្រីរបស់បងប្អូនស្រីរបស់ម្តាយរបស់អ្នកនៅអ្នកដែលបានហិជ្រោះជាមួយអ្នកហើយប្រាប់ថាអ៊ុមរ៉ាអ៊ីសាមុអ៊ីបនណាប៊ីដោយរៀបការជាមួយពួកនាងដោយមិនចាំបាច់អ៊ីសៃកវិនយីឃើញថាច្បាប់នេះ គឺមានតែសម្រាប់នប៊ីទេក្រៅពីនប៊ីគឺអត់មានទេអញ្ចឹងបាទនៅក្នុងអាយ៉ាតអល់ឡោះស្រាប់ថាម៉េចខាលីសាតានលកាមិនឌូនិលមុអ្មីនមានន័យថាច្បាប់នោះគឺសម្រាប់តែអ្នកទេចំណែកអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺអត់អាចទេអ្នកដែលមានអ៊ីម៉ានទាំងឡាយកាលណារៀបអាពាហ៍ពិពាហ៍គឺចាំបាច់ត្រូវតែមានអ៊ីស៊ីកវិននៅក្នុងអ៊ីស្លាមគេឲ្យឈ្មោះថាហ្សាវ៉ាជអល់ហ៊ីបាការៀបការដោយការប្រគល់ខ្លួននៅក្នុង ឥស្លាមគឺបានតែសម្រាប់នប៊ីទេនៅក្នុងឥស្លាមប្រសិនបើស្ត្រីម្នាក់គាត់ចង់ក្លាយជាភរិយានប៊ីគាត់មកជួបនប៊ីហើយគាត់ថាគាត់បកគលខ្លួនជាពោះនប៊ីប្រសិនបើនប៊ីចង់រៀបការជាមួយគាត់គឺគាត់នឹងក្លាយជាភរិយារបស់នប៊ីហើយរៀបការត្រឹមត្រូវមានវ៉លីមានអីប៉ុន្តែគ្រាន់តែថាការរៀបការត្រឹមត្រូវប៉ុន្តែគ្រាន់តែថាចំណុចនេះគឺអត់មានឥស្លាមទេដោយមិនចាំបាច់មានឥស្លាមទេ ចិត្តរបស់អ៊ីស្លាមគេអាចឈ្មោះថាការរៀបការប៉ុន្តែការរៀបការនៅកើតឡើងដោយការប្រកល់ខ្លួនរបស់ស្ត្រីនោះនៅក្នុងអ៊ីស្លាមគឺនប៊ីគឺអាចរៀបការបានដោយមិនចាំបាច់មានអ៊ីស៊ីកវិនតើតើនោះបញ្ហាហ្នឹងប៉ុន្តែច្បាប់នោះគឺសម្រាប់តែនប៊ីទេសម្រាប់យើងដែលជាអ្នកមានអ៊ីម៉ានធម្មតាក្នុងការរៀបការចាំបាច់ត្រូវតែមានសាក់សីចាំបាច់ត្រូវតែមានវ៉ាលីចាំបាច់ត្រូវតែមានអ៊ីស៊ីកវិនប៉ុន្តែច្បាប់នប៊ីគឺច្
wa ma malakat aymanuhum Allah Subhanahu wa ta'ala ថា ពិត ប្រកប ណាស់ យើង ដឹង ពី អ្វី ដែល យើង ដាក់ ជា កតាបកិច្ច លើ ពួក គេ នៅ ក្នុង ភរិយា របស់ ពួក គេ សម្រាប់ អ្នក ដែល មាន អ៊ីម៉ាន ផ្សេង ក្នុង ការ រៀប អពាហ៍ ពិពាហ៍ ជាមួយ ស្ត្រី គឺ មិន អាច លើស ពី 4 អ្នក ទេ ស្ត្រី ដែល គាត់ អាច រៀប ការ បាន ជាមួយ អ្នក ដែល មាន អ៊ីម៉ាន គឺ 4 អ្នក ហើយ នៅ ក្រោម នោះ ប៉ុន្តែ មិន អាច លើស ទេ ជាមួយ នប៊ី គឺ អាច លើស ពី 4 អ្នក នេះ ជា សិទ្ធិ របស់ នប៊ី ជា លក្ខណៈ ពិសេស ដែល Allah Subhanahu wa ta'ala ផ្ដល់ ឲ្យ ហើយ អ្នក ដែល មាន អ៊ីម៉ាន ក៏ មាន លក្ខណៈ ពិសេស ដែរ វ៉ ម៉ា មាលកាត អ៊ីម៉ានុហុម ទិសកោ ស្ត្រី ក៏ ហាឡាល សម្រាប់ គាត់ ដែរ គេ មិន រាប់ បញ្ចូល នៅ ក្នុង ចំណោម 4 អ្នក ទេ តើតើ នៅ បញ្ហា ទិសកោ ទិសកោ នៅ ក្នុង អ៊ីស្លាម ដែល នៅ ខ្លះ ក៏ ថា ខ្ញុំ បម្រើ ឬ ខ្ញុំ ដាច់ ថ្លៃ នេះ មិន សំដៅ លើ អ្នក ដែល មក ស៊ី ឈ្នួល ធ្វើ ការ នៅ តាម ផ្ទះ ទេ នោះ គឺ ជា អ្នក ដែល មាន សិទ្ធិ សេរី ភាព ធម្មតា ប៉ុន្តែ ទិសកោ នៅ ក្នុង សាសនា អ៊ីស្លាម សំដៅ លើ អ្នក ដែល ចាប់ បាន នៅ ក្នុង សមរភូមិ ជា ឆ្លៃ សឹក អានឹង ជា ទិសកោ នៅ ក្នុង សាសនា អ៊ីស្លាម អញ្ចឹង មិន អាច យក អ្នក ដែល គាត់ មក ស៊ី ឈ្នួល ធ្វើ ការ នៅ តាម ផ្ទះ ឬ តាម ហាង ឬ តាម កន្លែង ធ្វើ ការ ផ្សេងៗ ចាត់ ទុក ថា ជា ទិសកោ នៅ ក្នុង អ៊ីស្លាម គឺ អត់ អនុញ្ញាត ទេ គាត់ គឺ ជា អ្នក ដែល មាន សេរី ភាព ប៉ុន្តែ ប្រសិន បើ មាន សង្គ្រាម រវាង អ៊ីស្លាម និង កាហ្វិរ កើត ឡើង នៅ ក្នុង ករណី ដែល អ្នក អ៊ីស្លាម ឈ្នះ សង្គ្រាម ហើយ ចាប់ បាន ឆ្លៃ សឹក នៅ សមរភូមិ
បរោះជាទេសកលចំណាត់ស្ត្រីគឺជាទេសកលស្រីដែរហើយស្ត្រីជាទេសកលនោះហើយដល់អល្លោះសូឡាអនុញ្ញាតឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអល្លោះសូឡាដោយមិនរាប់បញ្ចូលនៅក្នុងចំណងភរិយាដល់អល្លោះសូឡាអនុញ្ញាតឲ្យបួនអ្នកនេះទេទេសកលអត់កំណត់ចំនួនទេស្ត្រីជាទេសកលគឺអត់កំណត់ចំនួនទេប៉ុន្តែភរិយាសម្រាប់អ្នកដែលមានអ៊ីម៉ានគឺកំណត់ត្រឹម4អ្នកមិនអាចលើសពី4អ្នកនោះទេលីកៃឡាយគូនអាឡៃកាហារាជវកានអល្លោះហ្វូររ៉ាហ៊ីមាអល្លោះសូឡាប្រាប់ថាដើម្បីកុំឲ្យអ្នកមានបញ្ហាមានការទើតជាមួយបញ្ហាហ្នឹងអល្លោះសូឡាគឺជាអ្នកដែលអភ័យទោសហើយនឹងអណិតស្រឡាញ់បំផុតអល្លោះសូឡាបានមកទូលទៀតថាទូលជីមិនតាសាមិនហ៊ុនវទូវីអ៊ីឡៃកាមិនតាសាមានថាអ្នកអាចពន្យាពេលក្នុងការរួមរស់ជាមួយនឹងអ្នកដែលជាភរិយារបស់អ្នកដែលអ្នកមានចេតនាហើយអ្នកអាចដាក់វេនសម្រាប់ពួកនាងសម្រាប់អ្នកដែលអ្នកមានចេតនានៅក្នុងអាយ៉ាត់នេះអល្លោះសូឡាបានបញ្ជាក់ប្រាប់ថាការបែងចែកវេនសម្រាប់ភរិយារបស់នប៊ីគឺមិនវយាប់លើនប៊ីទេនេះជាទស្សនៈមួយរបស់អ៊ុលម៉ាដែលគាត់ដកស្រង់ជាអាយ៉ាត់ហ្នឹងក៏បញ្ជាក់ប្រាប់ថាជាបុណ្យផ្សេងកាលណាគាត់មានប្រពន្ធពីរអ្នកដែលមានអ៊ីម៉ានការបែងចែកវេនគឺវយាប់មានន័យថាកាលណាគាត់នៅជាមួយភរិយានេះមួយយប់ចាំបាច់ត្រូវតែនៅជាមួយភរិយាទី2គឺមួយយប់ដែរកាលណាគាត់មានទ្រព្យចែកឲ្យភរិយាទី1របស់គាត់ប៉ុណ្ណាភរិយាទី2គឺចាំបាច់ត្រូវតែឲ្យប៉ុណ្ណោះដែរមានន័យថាត្រូវតែស្មើតើតើបញ្ហាដែលអាចស្មើបានប៉ុន្តែបញ្ហានេះជាបុណ្យនប៊ីសួរថាតើវយាប់លើនប៊ីក្នុងការបែងចែកវេនលើភរិយាដូចនេះឬអត់នេះជាបញ្ហាខ្លាហ្វអ៊ុលម៉ាអ៊ុលម៉ាខ្លះគាត់ថាអត់ទេជាមួយនប៊ីគឺអត់មានកាតព្វកិច្ចទេប៉ុន្តែនប៊ីចែកដដែលប៉ុន្តែដោយការជ្រើសរើសរបស់នប៊ីដោយការផ្ដល់ឲ្យរបស់នប៊ីមិនមែនជាកាតព្វកិច្ចនេះជាទស្សនៈមួយរបស់អ៊ុលម៉ាហើយអ៊ុលម៉ាខ្លះគាត់ថាអាយ៉ាត់នេះគឺមិនសំដៅលើភរិយាទាំងអស់របស់នប៊ីទេអល្លោះសូឡាចង់សំដៅលើភរិយាដែលនប៊ីរៀបការតាមរយៈការប្រគល់ខ្លួនរបស់ស្ត្រីនោះអញ្ចឹងសវ៉ាជលីបាការរៀបការដែលការប្រគល់ខ្លួនជាមួយភរិយាដែលគាត់មកជាមួយស្ត្រីដែលមានអ៊ីម៉ានដែលគាត់មកចង់ខ្លាចជាភរិយារបស់នប៊ីហើយគាត់ប្រគល់ខ្លួនជាមួយនប៊ីហើយក្រោយមកគាត់រៀបការដោយគ្មានអ៊ីសិកវិនត្រង់កន្លែងនេះអល្មាខ្លះថានៅក្នុងអាយ៉ាត់នេះចង្អុលបង្ហាញប្រាប់ថាសម្រាប់ពួកគាត់គឺអត់មានវេនទេនប៊ីចង់នៅជាមួយពួកគាត់ពេលណាក៏បានហើយនប៊ីចង់ផ្ដល់វេនដល់ពួកគាត់ក៏បានមិនចង់ផ្ដល់វេនក៏បានដែរកាលណាគាត់ជាអ្នកជ្រើសរើសក្នុងការចង់ក្លាយជាភរិយារបស់នប៊ីអល្លោះសូឡាក៏បានបញ្ជាក់ប្រាប់ទៀតថាវ៉ាមរិកតឃៃតមីមិនអ៊ូសៃតហ្វឡាជូណាអាឡៃមានថាប្រសិនបើអ្នកមានចេតនាចង់រស់នៅជាមួយអ្នកដែលអ្នកពជាពេលនោះក៏គ្មានបញ្ហាដែរដែលកាតណាអន្តកររអយុនហ៊ុនវ៉ាឡាយ៉ះហ្សនويرضين بما آتيتهن كلهن والله يعلم ما في قلوبكم وكان الله عليما حليما الله ប្រាប់ថាការធ្វើដូច្នោះគឺធ្វើឲ្យពួកនាងគឺមានភាពសប្បាយរីករាយហើយពួកនាងគឺមិនពិបាកចិត្តស្ត្រីជាភរិយារបស់អ្នកគឺមិនពិបាកចិត្តហើយពេញចិត្តជាមួយអ្វីដែលអ្នកផ្ដល់ឲ្យពួកគាត់ចឹងមានន័យថាតាមទស្សនៈមួយរបស់អ៊ុលម៉ាដែលបញ្ជាក់ប្រាប់ថាការបែងចែកវេនសម្រាប់ភរិយាជាមួយនប៊ីគឺមិនវយាប់ប៉ុន្តែនប៊ីបានចែកឲ្យពួកគាត់ស្មើដដែលអញ្ចឹងការធ្វើដូចនេះយើងឃើញថាធ្វើឲ្យភរិយារបស់គាត់គឺកាន់តែមានភាពសប្បាយរីករាយពេញចិត្តជាមួយនប៊ីសល្លឡោះអាឡៃហ៊វ៉ាសាឡាំហើយពេញចិត្តជាមួយអ្វីដែលនៅដល់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ផ្ដល់ឲ្យពួកគាត់អល្លោះប្រាប់ថាអល្លោះដឹងបំផុតពីអ្វីដែលមាននៅក្នុងចិត្តហើយអល្លោះសូឡាគឺជាអ្នកដឹងហើយនឹងជាអ្នកដែលមានការអត់ធ្មត់បំផុតអញ្ចឹងនៅក្នុងឥស្លាមសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល្លោះស៊ុបហានូតាឡាដែលគាត់មានលទ្ធភាពក្នុងការរៀបអភិភិយលើសពីមួយអ្នកអ៊ីស្លាមអនុញ្ញាតឲ្យគាត់ជាពួកអ្នកដែលមានលទ្ធភាពប៉ុន្តែក្នុងកម្រិតច្រើនបំផុតគឺត្រឹម4លក្ខខណ្ឌសំខាន់គឺគាត់ចាំបាច់ត្រូវតែមានភាពយុត្តិធម៌រវាងភរិយារបស់គាត់មិនអាចរៀបការជាមួយម្នាក់នេះឲ្យចោលទុកចោលនៅជាមួយអ្នកនេះកន្លះឆ្នាំមួយឆ្នាំនៅជាមួយអ្នកនោះមួយថ្ងៃពីរថ្ងៃមួយខែពីរខែអត់បានទេវល់អំទៅយុត្តិធម៌អយុត្តិធម៌ចាំបាច់គឺត្រូវតែស្មើលើកឡើងតែភរិយារបស់គាត់រិទ្ធពេញចិត្តបើមិនរីករទេគឺការបែងចែកត្រូវតែស្មើបើគាត់នៅជាមួយភរិយាទី1មួយខែភរិយាទី2ក៏ត្រូវតែមួយខែហើយបើគាត់ផ្ដល់ថាវិការពុទ្ធគង់ជាភិបដល់ភរិយានេះមួយខែប៉ុណ្ណាភរិយាទី2ក៏ត្រូវតែដូចគ្នាដែរកាលណាគាត់លំអៀង
ឡើយនេះគាត់នឹងទទួលខុសត្រូវជាមួយអល់ឡោះសុផាណូតាឡាជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុឡាគឺចាំបាច់ត្រូវតែមានភាពអាដលជាមួយអ្នកដែលគាត់គ្មានលទ្ធភាពនៅក្នុងអ៊ីស្លាមគឺមិនជំរុញគាត់ឲ្យរៀបឲ្យគេពេលលើសពីមួយអ្នកទេអ្នកខ្លះគាត់ម្នាក់គាត់គ្រប់គងអត់អត់គ្រប់គ្រាន់គាត់អត់សមត្ថភាពក្នុងការគ្រប់គ្រងក្នុងការថែរក្សាការពារគ្រួសារចឹងជាមួយអ្នកដែលអត់សមត្ថភាពគាត់មិនអាចរៀបឲ្យគេពៀលើសពីមួយអ្នកទេគឺគឺថាវាជាបន្ទុកដែលហួសពីសមត្ថភាពរបស់គាត់អាចបំពេញបានប៉ុន្តែជាមួយអ្នកដែលមានសមត្ថភាពគឺគាត់ត្រូវបានអនុញ្ញាតនៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែក្នុងលក្ខខណ្ឌគឺចាំបាច់ត្រូវតែមានភាពយុត្តិធម៌អល់ឡោះប្រាប់ថាឡាយ៉ាហិលលាកានិសាអ៊ុមមបវឡាអានតបតលាបិហិនមីនអាស្វាជវឡៅអាចបកហុសនហ៊ុនអ៊ីឡាម៉ាម៉ាលកាតយមីនអល់ឡោះប្រាប់ថាគេមិនអនុញ្ញាតឲ្យអ្នកទៀតទេក្នុងការរៀបអភិភិយជាមួយនឹងស្ត្រីលើសពីភរិយារបស់អ្នកដែលមានស្រាប់អញ្ចឹងនបីមហាសាសឡាមមានភរិយាចំនួន11នាក់ភរិយា11នាក់របស់នបីគឺបានទទួលមរណភាពមុនគាត់2នាក់អញ្ចឹងភរិយារបស់នបី11នាក់នេះអល់ឡោះសាឡាមមិនអនុញ្ញាតឲ្យនបីរៀបអភិភិយលើសនឹងទៀតទេហើយក៏មិនអនុញ្ញាតឲ្យលែងលះភរិយាផ្លាស់ប្ដូរអ្នកផ្សេងដែរគឺឃើញតែត្រង់កន្លែងនេះបជាពីលក្ខណៈពិសេសរបស់ភរិយារបស់នប៊ីដែលនៅក្នុងឥស្លាមចាត់ទុកដូចជាម្ដាយរបស់យើងដែលជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាគឺអល់ឡោះសុលាហាមឃាត់នប៊ីមិនឲ្យរៀបការបន្ថែមហើយក៏មិនឲ្យលែងផ្លាស់ប្ដូរដែរអញ្ចឹងបជាពីលក្ខណៈពិសេសធៀបល្អប្រសើរនៃភរិយារបស់នប៊ីសល្លឡោះអាឡៃហ៊វសល្លាំទោះជាអ្នកផ្សេងរបស់ប្រាប់ថាវ៉ឡៅអាជាបកាហ៊ុសនុនទោះជាអ្នកផ្សេងនោះគឺធ្វើឲ្យអ្នកចាប់អារម្មណ៍ចាប់ចិត្តយ៉ាងណាក៏ដោយក៏មិនអាចរៀបការថែមទៀតដែរអ៊ីឡាម៉ាម៉ាលកាតយាមីនុលើកឡើងតែទិសកោដែលជាស្ត្រីដែលអល់ឡោះសាឡាបានផ្ដល់ជាចៃប៉ុនដល់អ្នកអូខេអល់ឡោះអាឡាគុលលីសៃអ៊ីនរកីបាអល់ឡោះសាឡាប្រាប់ថាពិតប្រាកដណាអល់ឡោះសាឡាគឺជាអ្នកដែលខ្លាំមើលចំពោះអ្វីអ្វីទាំងអស់នៅក្នុងអាយ៉ាតបន្ទាប់អល់ឡោះសាឡាបានបញ្ជាក់ប្រាប់ថាយ៉ាអាយូហលឡាឌីនអាម៉ានូឡាតដខូលូប៊ុយូតនប៊ីអ៊ីឡាអាយូធនឡាគុំអ៊ីឡាតអាមីនវ៉ៃរណាឌីរីនអ៊ីណាហូវ៉ាឡាគិនអ៊ីឡាឌូអ៊ីតុំហ្វដខូលូហ្វអ៊ីឡាតអាមទុំហ្វនតាស៊ីរូវ៉ាឡាមុស្តានីស៊ីនលីហានីសអល់ឡោះប្រាប់ថាអូបណាណដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាហូវតាឡាចូលពួរអ្នកគុំចូលតេទាំងឡាយរបស់នប៊ីនឹងឡាយថាមានការអនុញ្ញាតឲ្យទទួលទានអាហារមានការអនុញ្ញាតឲ្យចូលដើម្បីទៅទទួលទានអាហារប៉ុន្តែកុំចូលទៅរោងចាំពេលដែលគេចម្អិនអាហាររហូតដល់អាហារនោះឆ្អិនអល់ឡោះសូមប្រាប់ថាវ៉ាឡាគិនអ៊ីដាឌូអ៊ីតូហ្វដខូលូប៉ុន្តែត្រូវធ្វើយ៉ាងម៉េចចាំគេហើយចាំចូលហ្វៃដាតអ៊ីមទុំហ្វនតាស៊ីរូហើយក្រោយពេលដែលទទួលទានអាហារហើយឲ្យចាក់ចេញវិញភ្លាមកុំឲ្យនៅទីនោះយូរវ៉ាឡាមុស្តានីស៊ីណាលីហាឌីសអល់ឡោះប្រាប់ថាកុំឲ្យនៅទីនោះជជែកគ្នាយូរនៅលើផ្ទះរបស់នប៊ីចេញជាសិលធម៌មួយរបស់អ្នកដែលមានអ៊ីម៉ានជាមួយនប៊ីដែលអល់ឡោះសូឡាអំពាវនាវពួកគាត់ថាម៉េចហាមចូលផ្ទះនប៊ីដាច់ខាតតើតើមានការអនុញ្ញាតផ្ទះរបស់នប៊ីគឺមិនអាចចូលបានទេតើតើមានការអនុញ្ញាតដូចជាការអនុញ្ញាតឲ្យទទួលទានអាហារហើយបើគេអញ្ជើញទៅទទួលទានអាហារចាំពេលគេរៀបចំរួចរាល់អាហារនោះឆ្អិនហើយចាំចូលទៅកុំឲ្យចូលទៅអង្គុយមុននៅពេលដែលគេចាប់អានព្រោះថាការអង្គុយពេលនោះគឺមានពេលយូរហើយអល់ប្រាប់ថាក្រោយពេលហូបហើយក៏មិនត្រូវអង្គុយជជែកគ្នាដែរគឺត្រូវបបាយគ្នាត្រូវបបាយគ្នាភ្លាមបន្ទាប់ពីទទួលទានអាហារហើយអ៊ីនឡាហ្សាលីគុំកានយុឌិននប៊ីហ្វយស្តាហ៊ីមីនគុំអល់ប្រាប់ថាការធ្វើដូច្នោះការទទួលទានអាហារហើយនៅជជែកលេងនៅផ្ទះនប៊ីគឺធ្វើប៉ះពាល់ដល់នប៊ីប៉ុន្តែនប៊ីមានការខ្មាស់អៀនក្នុងការប្រាប់ឲ្យពួកអ្នកចាក់ចេញនិយាយឃើញថាភ្ញៀវមកលេងផ្ទះនៅផ្ទះម្ចាស់ផ្ទះណាឲ្យចេញគាត់មានការរវល់ឬមានការផ្សេងផ្សេងអីក៏ផលប៉ះពាល់ដល់នប៊ីប៉ុន្តែនប៊ីមានការខ្មាស់អៀនអត់ប្រាប់ទេអត់ហ៊ានប្រាប់ទេវ៉ាឡោឡាយសាហីមីនអល់ហាក់ប៉ុន្តែអល់ឡោះសូមប្រាប់ពួកអ្នកព្រោះអល់ឡោះសូមមិនខ្មាស់អៀនពីអ្វីដែលជាការពិតទេជាប្រការត្រឹមត្រូវគឺអល់ឡោះសូមប្រាប់ពួកអ្នកوإذا سألتموهن متاعا فاسألوهن من وراء حجاب ចែកក្នុងអាយកខាងដើមនេះយើងឃើញថាការចូលផ្ទះនប៊ីគឺមានលក្ខខណ្ឌ2ទី1មានការអនុញ្ញាតទី2ចូលនៅក្នុងកម្រិតចាំបាច់មិនឲ្យនៅទីនោះយូរទេហើយយើងឃើញថាអង្គមនេះក
ក៏វាជាអាដាបជាសីលធម៌មួយសម្រាប់អ្នកដែលមានអ៊ីម៉ានទូទៅរវាងអ្នកដែលមានអ៊ីម៉ាននិងអ្នកដែលមានអ៊ីម៉ាននៅពេលយើងទៅសិរាណណាម្នាក់នៅផ្ទះរបស់គាត់ពេលយើងមានកិច្ចការអ្វីមួយនៅលើផ្ទះរបស់បងប្អូនរបស់យើងយើងចូលផ្ទះគេគឺត្រូវសុំការអនុញ្ញាតនៅក្នុងអ៊ីស្លាមគេឲ្យយើងឲ្យសាឡាម3ដងជាការសុំអនុញ្ញាតឲ្យសាឡាមលើទី1លើទី2លើទី3ហើយបើសិនមកគ្មានការឆ្លើយតបទេគឺមិនឲ្យយើងបើកទ្វារផ្ទះគេចូលទេយើងត្រឡប់ទៅវិញបើតើបើគេអនុញ្ញាតឲ្យចូលគេឆ្លើយទទួលសាឡាមយើងយើងចូលហើយនៅក្នុងចំណោមសិលធម៌នៃការឲ្យសាឡាមសុំការអនុញ្ញាតពេលដែលឲ្យសាឡាមគឺយើងមិនត្រូវឈរចាំមាត់ទ្វារទេឧទាហរណ៍ការពេលគេបើកទ្វារទៅអាចក្នុងផ្ទះបើគេមានសមាជិកគ្រួសារគេជួនកាលគេនៅក្នុងផ្ទះអាចស្លៀកស្លៀកពាក់នៅក្នុងផ្ទះរបស់គាត់ដល់អ្នកផ្សេងមិនអាចមើលបានគេស្លៀកស្លៀកពាក់នៅក្នុងគ្រួសារចាំពេលដែលសុំការអនុញ្ញាតឲ្យសាឡាមគឺបែរទៅយ៉ាងម៉េចឲ្យខុសពីទ្វារផ្ទះអ្នកដែលយើងសុំការអនុញ្ញាតនោះនេះជាសិលធម៌ហើយឲ្យសាឡាមម្ដងអ្នកខ្លះឲ្យសាឡាមបន្តបន្តព្រាញោមតែម្ដងធ្វើចឹងជួនកាលអ្នកផ្ទះគាត់ឆ្លើយទៅយើងអត់តាន់ទេឲ្យសាឡាមម្ដងធ្វើម៉េចឲ្យគេលឺហើយបើឲ្យសាឡាមឲ្យគេមិនតន់ឆ្លើយកុំតន់ឲ្យសាឡាមទៀតនៅស្ងៀមសិនប៉ុន្តែបើឯខុសវិញតែបើគេហើយបន្តមកឲ្យសាឡាមលើកទី2ហើយក្រោយមកឲ្យសាឡាមលើកទី3បើគ្មានការឆ្លើយតបទេគឺយើងមិនអាចចូលផ្ទះគេបានទេនេះជាសិលធម៌ជួនកាលគេនៅប៉ុន្តែគេមានកិច្ចការសំខាន់ដែលត្រូវធ្វើជួនកាលគេនៅប៉ុន្តែគាត់មានពេលហ្នឹងគេមិនចង់ទទួលភ្ញៀវយើងត្រូវគោរពម្ចាស់ផ្ទះរបស់គេអញ្ចឹងយើងត្រឡប់ទៅវិញហើយក៏គ្មានការអន់ចិត្តដែរនៅក្នុងសាសនាអ៊ីស្លាមទាំងគេមកយើងវិញក៏ដូចគ្នាយើងទៅគេក៏ដូចគ្នាយើងត្រូវដឹងថាបុគ្គលគ្រប់រូបគាត់មានធរៈមានកិច្ចការចាំបាច់តរខ្លួនអញ្ចឹងជួនកាលគេមានកិច្ចការដែលត្រូវធ្វើហើយអ្នកផ្សេងទៅជួនកាលអាចធ្វើឲ្យការងារគាត់ត្រូវបំពេញគឺខកខានអញ្ចឹងចូលផ្ទះគេត្រូវសុំការអនុញ្ញាតឲ្យសាឡាមហើយពេលដែលចប់កិច្ចការរួចរាល់នៅផ្ទះគឺត្រូវចាក់ចេញវិញព្រមកុំនៅអស់បន្លាយផ្ទះគេយូរអ្នកខ្លះគាត់នៅអស់បន្លាយរាប់ម៉ោងជួនកាលម្ចាស់ផ្ទះគាត់ត្រូវការទៅបង្កមុខរបររកស៊ីជួនកាលគាត់មានណាត់ជាមួយអ្នកផ្សេងជួនកាលគាត់មានកិច្ចការផ្សេងផ្សេងដែលត្រូវបំពេញចេះគាត់ត្រូវខកខានដោយសារភៀវរបស់គ្មាននរណាម្នាក់គាត់ដាច់ចិត្តដឹងភៀវទេអញ្ចឹងចង់មិនចង់គឺគាត់ត្រូវនៅជាមួយភៀវប៉ុន្តែភៀវគឺគាត់ត្រូវស្វែងយល់តទៅបញ្ហានោះបើសិនបើអស់កិច្ចការហើយគឺត្រូវចាក់ចេញទុកឲ្យម្ចាស់ផ្ទះគាត់បំពេញការងាររបស់គាត់ប៉ុន្តែបើសិនមកចាប់អារម្មណ៍ថាម្ចាស់ផ្ទះគាត់អត់មានធរៈអីទេអត់មានកិច្ចការចាំបាច់អីទេមិនបញ្ហាទេដែលយើងអង្គុយចែកជាមួយគាត់នៅក្នុងករណីដែលយើងឃើញថាគាត់អត់មានបញ្ហាអីទេប៉ុន្តែមិនត្រូវសួរគាត់ទេការសួរជួនកាលគេទោះជាគេមានធរៈគេមិនហ៊ានឆ្លើយប្រាប់យើងថាគេរវល់ទេឬក៏គេមានធរៈទេយើងចាប់អារម្មណ៍ខ្លួនឯងធម្មតាអស់កិច្ចការគឺយើងត្រូវចេញប៉ុន្តែបើគេហាមឃាត់យើងគេឲ្យយើងនៅលេងសិនបើយើងឃើញថាពាក្យសម្ដីរបស់គាត់ការចេញវិចិត្រមកបញ្ហាទេយើងចេះលេងជាមួយគាត់ប៉ុន្តែជាធម្មតាការទៅលេងនៅផ្ទះរបស់បងប្អូនយើងជាអ្នកឥស្លាមគឺយើងកុំនៅយូរអស់កិច្ចការគឺយើងចេញប៉ុន្តែបើជួបគ្នាតាមក្រៅមិនបញ្ហាទេបងណាព្រោះថាខាងក្រៅអត់រំខានទេមិនក្នុងផ្ទះរបស់គាត់ក៏មានសមាជិកផ្សេងៗនៅក្នុងផ្ទះរបស់គាត់ដែលគេអាចមានកិច្ចការផ្សេងៗនៅត្រូវបំពេញចឹងជាសិលធម៌មួយដែរសម្រាប់យើងជាអ្នកឥស្លាមដែលអ្នកខ្លះយើងឃើញថាគាត់អត់ស្វែងយល់តើតើបញ្ហានោះទេជួនកាលក៏នៅផ្ទះគេរាប់ម៉ោងហើយជួនកាលម្ចាស់ផ្ទះគេមើលម៉ោងមិនសារហើយក៏នៅតែនឹងអង្គុយធ្វើមិនដឹងករណីនេះយើងគិតថាជាការបង្កផលប៉ះពាល់យើងទៅសេរះគាត់នៅក្នុងករណីចង់បង្កភាពរីករាយដល់គាត់ឬក៏ពេលដែលយើងមានបញ្ហាជាមួយគាត់កិច្ចការជាមួយគាត់ពេលដែលបញ្ហានោះត្រូវបានសម្រេចហើយដោះស្រាយហើយជជែកគ្នាហើយគឺយើងចាក់ចេញវិញចាក់ចេញវិញកុំឲ្យធ្វើយ៉ាងណាកុំឲ្យបង្កបញ្ហាដល់អ្នកដែលយើងទៅសេរះគេឃើញថានៅក្នុងអាយ៉ានេះអាឡោះសុលឡាអប់រំអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសុលឡាក្នុងការទៅសេរះនប៊ីក្នុងការជួបផ្ទះនប៊ីគឺចាំបាច់ទី1ត្រូវមានការអនុញ្ញាតហើយទី2ចាប់កិច្ចការគឺត្រូវចេញនេះមិនត្រូវនៅជជែកគ្នានៅទីនោះទេមិនត្រូវនៅជជែកគ្នានៅទីនោះទេហើយអរសរបស់ជាបតាទៀតថាវិដាសាលទមហ៊ុនមតាអានហ្វសអលហ៊ុនមីវរ៉ាហ៊ីជាបកាលណាពូនសុំអ្វីមួយពីភរិយារបស់នប៊ីត្រូវសុំពីខាងក្រៅជញ្ជាំងឬវាំងននឬរបាំងប
រងកលានេះឃើញថាតើតើនៅកុំមួយនៅក្នុងសាសនាអ៊ីស្លាមសិលធម៌ចំពោះភរិយានៅវិញអ្នកដែលមានអ៊ីម៉ានមិនអាចនៅជជែកអង្គុយជជែកជាអ្នកដែលមានអ៊ីម៉ានជាបរោះមិនអាចនៅជជែកតទល់មុខជាមួយនឹងភរិយានៅវិញដោយឃើញមុខគ្នាទៅវិញទៅមកអត់ទេនិយាយទៅការបတ်មុខសម្រាប់ភរិយានៅវិញគឺជាវ៉ាយាប់គឺជាវ៉ាយាប់ភរិយានៅវិញទាំងអស់គឺបတ်មុខហើយបើចង់មានបញ្ហាអីចង់សុំពីភរិយានៅវិញជជែកពីខាងក្រៅជញ្ជាំងឬវាំងននមិនអាចចូលទៅក្នុងផ្ទះនៅក្នុងគណៈពេលដល់នៅវិញអត់នៅគឺមិនអាចចូលទៅក្នុងផ្ទះបានទេគឺចាំបាច់ត្រូវតែពីក្រៅយើងឃើញថាត្រង់កន្លែងនេះជាការដល់តម្លៃដល់ភរិយារបស់នៅវិញសាសឡាមហើយសម្រាប់យើងដែលអ្នកដែលមានអ៊ីម៉ែលក៏វាជាហុកគុំមួយដែរយើងឃើញថាអ្នកខ្លះចូលផ្ទះគេខាងនៃមិនសាញាតមិនជាពូមិនមែនជាបងប្អូនចិត្តបងប្អូនបកើតឬក៏ឪពុកឬក៏ក្មួយអីទេអ្នកខ្លះចូលផ្ទះគេឲ្យសារោជាការប្តីគេអត់នៅទេគាត់ចូលភ្លុកទៅអង្គុយនៅកន្លែងទើបភ្ញៀវផ្ទះគេហើយគាត់ជាអ្នករសាសនិកាជួនកាលនៅផ្ទះហ្នឹងអត់មានបរោះផ្សេងនៅទេបើគេមានឪពុកគេនៅបើមានកូនគេនៅដែលធំប្តីគេនៅមិនបញ្ហាទេដែលចូលទៅបើគេអនុញ្ញាតប៉ុន្តែបើគ្មានមហរិមជាបរោះជាកូនជាមីជាតាជាឪពុកនៅគឺយើងដាច់ខាតកុំចូលផ្ទះគេឲ្យសោះកាលនេះមានតែស្ត្រីដែលគាត់ចូលផ្ទះគេមានស្ត្រីចូលទៅអង្គុយកន្លែងហ្នឹងអត់ត្រឹមត្រូវទេគឺយើងមានការអីយើងអាចនិយាយពីក្រៅបាននិយាយពីក្រៅបាននៅក្នុងសាសនាអ៊ីស្លាមការពារពីត្រាហើយនៅវាហាមខត់សំបីតែរវាងសាច់ថ្លៃបងថ្លៃប្អូនថ្លៃករណីឧទាហរណ៍ថាប្រពន្ធរបស់បងករណីដែលបងគាត់បកើតអត់នៅគាត់ទៅផ្ទះបងគាត់អត់នៅនៅតែបងថ្លៃគាត់អាចចូលទៅក្នុងផ្ទះបានអត់អត់បានទេនៅក្នុងអ៊ីស្លាមនោះសារហាមខត់លើកឡើងតែករណីនោះមានសញ្ញាចិត្តឧទាហរណ៍មានកូនគាត់ធំឬក៏មីឬក៏ពូឬក៏តាឬក៏បងប្អូនគាត់នៅគាត់អាចចូលបានមកគ្មានទេគឺនៅវាហាមខត់តើតើបញ្ហាហ្នឹងព្រោះថាសបសួរនៅវាពេលដែលនៅវាហាមខត់ថាចូលពួកអ្នកប្រុងប្រយ័ត្នអំពីការចូលទៅជួបស្ត្រីពេលនោះសបសួរនៅវាថាអរអីតលហមូចុះសាច់ថ្លៃអ្វីដែរនៅវាថាអលហមូលម៉ូតសាច់ថ្លៃនឹងហើយជាមូលហេតុនាំឲ្យអន្តរាយព្រោះថាការសេណាបញ្ហារបស់សាតានដូចអាចគឺការតាមរយៈសញ្ញាចិត្តអ្នកផ្សេងចេញចូលគេចាប់អារម្មណ៍ប៉ុន្តែសញ្ញានេះជួនកាលធ្វើបកាអក្រក់អ្នកផ្សេងអត់ចាប់អារម្មណ៍ទេចឹងនៅក្នុងអ៊ីស្លាមដាក់រណាំងបាំងការពារដើម្បីកុំឲ្យបកានឹងកើតឡើងគឺមិនឲ្យបរោះនឹងស្ត្រីដែលសាសនិកានឹងនៅជិតគ្នាដោយគ្មានអ្នកដែលសាសម៉ាហ្រីមនៅជាមួយទេកាលនេះយើងនិយាយករណីកន្លែងស្ងាត់ដូចជាជួបផ្ទះបាត់ចិត្តឧទាហរណ៍កន្លែងដែលគេផ្សេងមើលអត់ឃើញកន្លែងនេះគឺត្រូវមានការប្រុងប្រយ័ត្នហើយពិសេសនៅក្នុងសម័យកាលបច្ចុប្បន្នឃើញតែបងប្អូនយើងអ៊ីស្លាមជាច្រើនក៏មានការធ្វើប្រហែសតទៅនឹងសាច់ថ្លៃបងថ្លៃប្អូនថ្លៃសាច់ថ្លៃនេះគឺទៅណាមកណាជួការទៅណាមកណាជាមួយគ្នាបងថ្លៃប្អូនថ្លៃប្រុសនិងស្រីអត់បានទេនៅក្នុងអ៊ីស្លាមនៅក្នុងអ៊ីស្លាមគឺហារ៉ាមករណីហ្នឹងគឺមិនអាចទៅណាមកណាតែពីអ្នកស្ងាត់ស្ងាត់បានទេព្រោះថាវាអាចផ្ដល់ឱកាសដល់សាតានក្នុងការអត់អើធ្វើឲ្យពួកគាត់មានបញ្ហាចឹងគឺថាជាពួកភរិយានៅវិញអឡោះសឡាអប់រំអ្នកដែលមានអ៊ីម៉ានថាកាលណាចង់សុំអ្វីមួយរបស់របរអ្វីមួយតំណាក់តំណងជាពួកភរិយានៅវិញគឺសុំពីខាងក្រៅជាជាងឬវាងណូនដូចថាគឺកុំចូលទៅនៅក្នុងគណៈពេលដែលអត់មានវត្តមានរបស់នៅវិញអឡោះសឡាបានបញ្ជាក់ប្រាប់ទៀតថាវាលីគុំអបហារូលីកូលូប៊ីគុំវកូលូប៊ីហិនកាធូរីឆ្នោគឺធ្វើឲ្យមានភាពស្អាតស្អំបំផុតជាមួយចិត្តរបស់ពួកអ្នកហើយនឹងចិត្តរបស់ពួកនាងដែលជាភរិយារបស់នប៊ីវម៉ាកានាលកុំអន្តូឌូរ៉ាស៊ូលឡោះវ៉ាឡាអន្តង់គីហ៊ូអស្វាជាហ៊ូមីនបាឌីហ៊ីអបដាអល់ឡោះប្រាប់ថាពួកអ្នកគ្មានសិទ្ធិបង្កផលប៉ះពាល់ដល់នប៊ីទេមានន័យថាអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺមិនអាចធ្វើឲ្យនប៊ីពិបាកចិត្តឬក៏បង្កផលប៉ះពាល់អ្វីដល់នប៊ីទេហើយក៏គ្មានសិទ្ធិរៀបអភិបាលជាមួយនឹងភរិយារបស់នប៊ីដែរនិយាយថាភរិយារបស់នប៊ីទាំងអស់គឺជាភរិយារបស់នប៊ីទាំងនៅក្នុងទុនយាហើយនឹងនៅថ្ងៃអាខិរ៉ាក្នុងសុរកាអឡោះស៊ុបហានតាឡាទោះបីក្រោយពេលនប៊ីទទួលមរណភាពទៅក៏ដោយក៏គ្មាននរណាម្នាក់មានសិទ្ធិរៀបអភិបាលជាមួយនឹងភរិយានប៊ីដែរព្រោះភរិយានប៊ីទាំងអស់ត្រូវបានចាត់ទុកដូចជាម្ដាយបកការរបស់យើងដែលហារ៉ាមក្នុងការរៀបអភិបាលជាមួយពួកគាត់ជារហូតភរិយារបស់នប៊ីគឺជាមាតារបស់យើងទាំងអស់គ្នាជាម្ដាយរបស់យើងទាំងអស់គ្នាដែលយើងត្រូវគោរព
មាននរណាម្នាក់មានសិទ្ធិរៀបអភិភិយជាមួយនឹងភរិយារបស់នប៊ីទេសម្បីតែក្រោយពេលដែលនប៊ីសល្លឡោះអាឡៃសាឡាមទទួលមរណភាពក៏ដោយអ៊ីនណាហ្សាលិកុនកានអិនដល់ឡោះអ៊ីអ៊ូឌីម៉ាអាឡោះសាឡាប្រាប់ថាពិតប្រកបណាស់បញ្ហានោះជាមួយអាឡោះសាឡាគឺជារឿងធំធេងមិនមែនជារឿងលេងសើចទេនេះគឺជាបញ្ហាសំខាន់ដែលយើងត្រូវរក្សាទំនាក់ទំនងនេះនៅក្នុងដែនច្បាប់ដែលឥស្លាមបានកំណត់កាលណាហួសព្រំដែនគឺងាយនឹងបង្កបញ្ហាកាលឡើងហើយសម័យកាលបច្ចុប្បន្ននេះឃើញច្រើនបញ្ហាអាការទំនាក់ទំនងរវាងបុរសនិងស្ត្រីគឺហួសព្រំដែនអ្នកខ្លះក៏ជជែកលេងជាមួយនឹងស្ត្រីដែលសាសនិកាដែលគ្មានមូលហេតុនិយាយឃើញថាពេលដែលមានបញ្ហាមានកិច្ចការត្រូវទំនាក់ទំនងគាត់អាចទំនាក់ទំនងក្នុងកម្រិតកិច្ចការហ្នឹងប៉ុន្តែអ្នកខ្លះក៏នៅជជែកលេងសួរសុខទុក្ខគ្នាលេងជជែកពីបញ្ហានេះបញ្ហានោះជាមួយនឹងអ្នកដែលសាសនិកាចេះឃើញថាសៃតានមានឱកាសក្នុងការឲ្យអាលពួកគាត់ធ្វើឲ្យមានបញ្ហាអញ្ចឹងនេះជាកត្តាសំខាន់មួយដែលនាំមានបញ្ហានេះសម័យកាលបច្ចុប្បន្ននៃសាទំនាក់ទំនងរវាងបុរសនិងស្ត្រីហួសព្រំដែននេះជាកត្តាមួយនាំឲ្យមានបញ្ហាជាច្រើនកើតឡើងនៅក្នុងសង្គមនេះពេលបច្ចុប្បន្ននេះអល់ឡោះសាឡាបានីវតុលបតតថាអ៊ីនទុបឌូសៃអ៊ានអូទុខ្វូហ្វអ៊ីនណឡោះកានាប៊ីគុលីសៃអាលីមានេះថាពិតប្រកបណាស់បើសិនថាពួកអ្នកលាតត្រដាងអ្វីមួយឬក៏លាក់បាំងនោះអល់ឡោះសាឡាគឺជាអ្នកដែលដឹងអំពីអ្វីៗទាំងអស់ចំណុចក្នុងអាយ៉ាតនេះអល់ឡោះសាឡាពុំមានជាមួយអ្នកដែលគាត់គិតអាក្រក់ដែលគាត់មានអំណងចង់ធ្វើអាក្រក់អ្វីមួយអល់ឡោះប្រាប់ថាអល់ឡោះសាឡាដឹងទាំងអស់តាំងពីអ្វីដែលអ្នកគិតនៅក្នុងចិត្តហើយនឹងអ្វីដែលអ្នកលើកតម្កើងចេញក្រៅអញ្ចឹងត្រូវកោបបាចអល់ឡោះសាឡាទៅលើកុំគិតអាក្រក់ក៏មានចេតនាអាក្រក់ឲ្យសោះព្រោះអល់ឡោះសាឡាគឺដឹងទាំងអស់ទាំងអ្វីដែលអ្នកលាក់បាំងហើយនឹងអ្វីដែលអ្នកលើកតម្កើងសល្លឡោអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីសាហប៊ីអ៊ីជម៉ៃយើងសម្រាប់ក្នុងសិនរងចាំសាឡាអាសឡាមអាឡៃគុំរ៉ាហ្មាតុល្លាហ៍វ៉ាបារកាតុ